ศึกษาภาษาอังกฤษทีนี้ SRP สงครามสมาคมของการศึกษาภาษาอังกฤษได้บ่งหานอันเป็นระเบียบในการประพฤติตรง conditional บ่กับพิษประดามนยืนต่อในบางศึกษาปี zero conditional for conditional ทีนี้ยืนในบรรดาศึกษา second conditional จังแต่ second conditional ที่ประพฤติอย่างโดยไม่ได้บ่จังนำไปอาจจะประพฤติบางตอนที่มุ่งคือสิ่งหลอกบางคนตัวนี้แต่ศึกษาตัวเรื่องในจุดไหนระเบียบในการประพฤติตรง conditional ที่มุ่งขึ้นมา Okay, we use second conditional to talk about unreal situation in the present and what we would do in the unreal situation. Okay, so one more time. We use second conditional to talk about unreal situation in the present and what we would do in the unreal situation. Okay, អញ្ចឹងនៅក្នុងទម្រង់ second conditional អត្ថន័យរបស់វាគឺគេនិយាយអំពីសកម្មភាពដែលជាការស្រមើស្រមៃដែលជាការស្រមើស្រមៃ Okay តើស្រមើស្រមៃយ៉ាងដូចម្តេចហើយគេប្រើប្រាស់វាយ៉ាងដូចម្តេចអញ្ចឹងយើងនាំគ្នាមកសិក្សាទៅលើ form របស់វាទាំងអស់គ្នា conditional ត្រូវបានគេប្រើប្រាស់ទី1គឺយើងមាន unreal action ហើយក៏មាន unreal result ដែល unreal action យើងប្រើវាជាទម្រង់ past simple subject បូក verb to បូក object អញ្ចឹង verb to នេះគឺជា verb past អញ្ចឹងតនេះគឺជាទម្រង់ past simpleបន្តមកទៀតគឺយើងចូលទៅដល់ unreal result រូបមន្តរបស់ unreal result subject would infinitive and objects អញ្ចឹងរបៀបនៃការប្រើប្រាស់នៅក្នុងទម្រង់ second conditional ក៏ដូចគ្នាជាមួយនឹងទម្រង់ first conditional ផងដែរមានន័យថាត្រូវបានចែកចេញជាពីរ option ក្នុងការប្រើប្រាស់ option ទី1គឺយើងប្រើ unreal result plus comma plus unreal action plus comma plusដែលរូបមន្តរបស់វា if subject verb to plus object plus comma plus unreal result អញ្ចឹងនៅក្នុង option ទី2 option 2គឺយើងគ្រាន់តែលើក unreal result មកដាក់នៅផ្នែកខាងមុខហើយភ្ជាប់ជាមួយនឹង unreal action តាមរយៈ if នៅក្នុង option ទី1យើងប្រើ if នៅខាងដើមបន្ទាប់ពី unreal action យើងប្រើ comma នៅក្នុង option ទី2យើងប្រើ unreal result នៅផ្នែកខាងមុខភ្ជាប់ជាមួយនឹង unreal action តាមរយៈ if ហើយអត់មានប្រើប្រាស់ comma ទេបាទអញ្ចឹងនេះគឺជា form នៃការប្រើប្រាស់ទម្រង់ second conditional ដូចយើងបានដឹងហើយថា second conditional គឺគេនិយាយអំពី unreal situation and unreal action អញ្ចឹងតើអំពីអត្ថន័យរបស់វាឲ្យបានកាន់តែច្បាស់លាស់អញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលមកសិក្សាជាមួយខ្ញុំបានតើតើជាមួយនឹង example ឧទាហរណ៍ទី1 if I had $50,000 I would buy a new car if I had $50,000 I would buy a new car នៅក្នុងឃ្លានេះគេបាននិយាយថាប្រសិនបើខ្ញុំមានលុយ$50,000ខ្ញុំចង់ទិញឡានថ្មីមួយគ្រឿងដូច្នេះនៅក្នុងន័យនេះគឺគ្រាន់តែជាការគិតទេមានន័យថាមិនទាន់មានលុយរហូតដល់$50,000ដើម្បីទិញឡានថ្មីមួយគ្រឿងនោះទេអូខេអញ្ចឹងត្រង់នេះគឺជា unreal action ជា unreal action បាទបន្ទាប់ពី comma គឺជា unreal
តែជាការគិតគ្រាន់តែជាការស្រមើស្រមៃ We go to number 2 If she lived in England she would learn English ប្រសិនបើនាងរស់នៅប្រទេសអង់គ្លេសនាងគួរតែរៀនភាសាអង់គ្លេសនៅក្នុងន័យនេះមានន័យថានាងនៅប្រទេសអង់គ្លេសតែនាងមិនបានរៀនភាសាអង់គ្លេសទេ Okay so we go to number 3 If I were a prime minister I would help poor people បាទប្រសិនបើខ្ញុំជានាយករដ្ឋមន្ត្រីនោះខ្ញុំនឹងជួយទៅដល់ប្រជាជនក្រីក្រអញ្ចឹងលក្ខណៈពិសេសនៅក្នុងនេះ to be ទម្រង់ passive form របស់ to be គឺជាមានពីរគឺ was ហើយនិង were ជាធម្មតា was យើងប្រើជាមួយនឹង I ប្រើជាមួយនឹង he she ហើយនិង it រីឯ were យើងប្រើជាមួយ you we they ប៉ុន្តែដោយឡែកនៅក្នុងទម្រង់ conditional មិនថាសព្វនាមនោះជា I ជា he she it you we they គឺយើងត្រូវប្រើជាមួយនឹង were យើងប្រើជាមួយនឹង were ឧទាហរណ៍ដូចជាលំហាត់ទី3ជាដើមបើជាធម្មតាគឺយើងប្រើ I was ប៉ុន្តែនៅក្នុងនេះគឺយើងប្រើថា I was ជា exception If I were a prime minister I would help poor people ប្រសិនជាគាត់ជារដ្ឋមន្ត្រីគាត់នឹងជួយទៅដល់ប្រជាជនក្រីក្រប៉ុន្តែពេលនេះគឺគាត់មិនមែនជារដ្ឋមន្ត្រីនៅឡើយទេ Okay so we go to number 4 If my brother was a girl he would be beautiful ប្រសិនបើបងប្អូនរបស់ខ្ញុំគឺជាក្មេងស្រីម្នាក់គាត់គឺស្រស់ស្អាតណាស់បាទអញ្ចឹងវាមិនអាចទៅរួចព្រោះបងប្រុសរបស់គាត់គឺជាមនុស្សប្រុសវាមិនអាចទៅជាមនុស្សស្រីទេអញ្ចឹងអ្វីដែលយើងលើកឡើងនៅក្នុងនេះគឺគ្រាន់តែជាការស្រមើស្រមៃគឺគ្រាន់តែជាការគិតតែប៉ុណ្ណោះសរុបមកវិញដើម្បីសរសេរ clear ឬក៏ប្រយោគណាមួយដែលតកតងជាមួយនឹងអ្វីដែលជាការស្រមើស្រមៃអ្វីដែលគ្រាន់តែជាការគិតតែវាមិនមែនជាការពិតបើទោះបីជាការពិតក៏វាអាចជាការពិតតិចតួចនោះយើងត្រូវលើកយកទម្រង់ second conditional ដើម្បីសរសេរនៅក្នុង clear ប្រយោគទាំងអស់នោះដូច្នេះតកតងជាមួយនឹងទម្រង់ second conditional ថ្ងៃនេះគឺមានប៉ុណ្ណឹងសូមអរគុណដល់បងប្អូនដែលទស្សនានិងសូមមេត្តាជួយចុច like និង subscribe ដល់ខ្ញុំបានជាការលើកទឹកចិត្តដល់ខ្ញុំបានក្នុងការផលិតវីដេអូ